្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍អាមេរិក CBS កាលពីថ្ងៃអាទិត្យលោកប្រធានាធិបតីអាមេរិក Joe Biden បានលើកឡើងយ៉ាងច្បាស់ច្បាស់ថាអាមេរិកនឹងបញ្ជូនកងទ័ពចូលទៅជួយការពារតៃវ៉ាន់ក្នុងករណីមានការឈ្លានពានពីសំណាក់ចិនដីគោកនេះមិនមែនជាលើកទី1ទេដែលលោក Biden បានលើកឡើងច្បាស់ច្បាស់ពីការប្រាជ្ញាចូលជួយតៃវ៉ាន់បែបនេះហើយការលើកឡើងម្ដងហើយម្ដងទៀតបែបនេះធ្វើឲ្យគេចោទជាសំណួរថាតើអាមេរិកកំពុងតែផ្លាស់ប្ដូរគោលនយោបាយយុទ្ធសាស្ត្រជំវិញសំណុំរឿងតៃវ៉ាន់នេះឬក៏យ៉ាងណាសូមស្ដាប់បណ្ដាគមរបស់សេវីណានៅក្នុងសំណុំរឿងតៃវ៉ាន់អាមេរិកតែងតែប្រកាន់នូវគោលនយោបាយយុទ្ធសាស្ត្រមួយដែលគេហៅជាភាសាអង់គ្លេសថា strategic ambiguity គឺចេតនាមិនបង្ហាញជំហរច្បាស់លាស់ថាតើអាមេរិកនឹងចាត់វិធានការបែបណាក្នុងករណីមានសង្គ្រាមរវាងចិននិងតៃវ៉ាន់ចូលជួយតៃវ៉ាន់ឬមិនចូលជួយក៏មិនប្រកាសបើជួយតើជួយត្រឹមបញ្ជូនសិវិវុធឬជំនួយយោធាឬបញ្ជូនទ័ពចូលធ្វើសង្គ្រាមក៏មិនប្រកាសគោលនយោបាយយុទ្ធសាស្ត្រនេះអាមេរិកតែងតែប្រកាន់ខ្ជាប់អរិយពេលជាច្រើនទសវត្សរ៍មកហើយគឺចាប់តាំងពីឆ្នាំ1979ក្រោយពេលដែលអាមេរិកប្រកាសទទួលស្គាល់នយោបាយចិនតែមួយគឺទទួលស្គាល់រដ្ឋាភិបាលក្រុងប៉េកាំងថាជាអំណាចស្របច្បាប់តែមួយគត់របស់ចិនក៏ប៉ុន្តែក្នុងពេលជាមួយគ្នាអាមេរិកនៅតែបន្តការពារតៃវ៉ាន់ឲ្យស្ថិតនៅដាច់ដោយឡែកពីអំណាចគ្រប់គ្រងរបស់ក្រុងប៉េកាំងគន្លឹះនៃយុទ្ធសាស្ត្រ strategic ambiguity នេះគឺដើម្បីកំញ៉ាញ់ភាគីទាំងសងខាងពូលគូចំពោះចិនអាមេរិកមិនចង់ឲ្យចិនមើលមកឃើញថាអាមេរិកប្រកាសជាមិនចូលជួយតៃវ៉ាន់ដើម្បីកុំឲ្យចិនបានចិត្តហើយចូលឈ្លោះ